សូមជួលលខោននិយាយរឿងអុកញ៉ាសិង្គុយភាគទី3រៀងរាល់ថ្ងៃយប់លោកចៅហ្វាយគុយព្រមទាំងសហការីបាននាំគ្នាខិតខំប្រមូលអ្នកស្រុកឲ្យមកចូលរួមប្រជុំបង្កើតជាគណៈកម្មការភូមិនិងអ្នកដែលឃោសនាណែនាំពន្យល់អប់រំបងប្អូនខ្មែរទាំងអស់ឲ្យស្គាល់តម្លៃពិតចំពោះជាតិនិងព្រះពុទ្ធសាសនាឲ្យគោរពប្រតិបត្តិខ្ជាប់ខ្ជួនសម្រាប់អប់រំផ្លូវកាយវិជ្ជាចិត្តគឺជាចំណែកធំបំផុតក្នុងការបង្រួបបង្រួមគ្នាឲ្យមានសេចក្តីសន្តោសនិងសាមគ្គីចង់បាច់ជាធ្លុងមួយលោកបាននិយាយដាស់តឿនក្រើនរំលឹកប្រជាពលរដ្ឋខ្មែរឲ្យភ្ញាក់ស្មារតីក្រោកឡើងតស៊ូចាប់អាវុធការពារភូមិស្រុកដេញកំចាត់ចោលយន្តឈ្លានពានប្លន់ទឹកដីខ្មែរឲ្យចេញអស់ពីមាតុភូមិខ្មែរក្នុងពេលឆាប់ៗនេះមនសិការដ៏ត្រជាក់របស់លោកចៅហ្វាយគុយពឹងផ្អែកទាំងស្រុងទៅលើព្រះពុទ្ធសាសនាជាមូលដ្ឋានលោកធ្វើការផ្សព្វផ្សាយគ្រប់ភូមិស្រុកទាំងអស់គ្រប់បណ្ដារាជខ្មែរប្រុសស្រីបណ្ដាលឲ្យម្នាក់ៗភ្ញាក់ស្មារតីចេះឈឺចាប់ស្ម័គ្រចិត្តចូលរួបរមកម្លាំងកងទ័ពជាតិជាមួយនឹងលោកចៅហ្វាយគុយជាបន្តបន្ទាប់រៀងរាល់ថ្ងៃអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនក៏បានធ្វើវិភាគទានជូនកងទ័ពជាតិដោយស្មោះនិងគាំទ្រយ៉ាងពេញទំហឹងតែក្នុងរយៈពេលមួយខែប៉ុណ្ណោះកងទ័ពលោកចៅហ្វាយគុយបានកាន់ឡើងមួយជា2ហើយមិនខ្វះខាតស្បៀងអាហារចិញ្ចឹមកងទ័ពឡើយជាមួយគ្នានេះដែរលោកបានចាត់ឲ្យលោកមេបញ្ជាការឲ្យរកគ្រូគុណដើរលំពេងគុណរបស់ជាច្រើននេះមកបង្ហាត់បង្រៀនពលទាហានដែលទើបតែស្ម័គ្រចិត្តចូលមកថ្មីថ្មីដើម្បីឲ្យពួកគេហាត់រៀនក្បួនយុទ្ធសាស្ត្រវាយលុកលុនក្រាបក្នុងសង្គ្រាមរីឯស្រីស្រីនាំគ្នាជួយសម្រួចដើរលំពេងបិទព្រួញទាំងយប់ទាំងថ្ងៃគ្មានខ្លាចក្តីនឿយហត់រហូតដល់បានទទួលលទ្ធផលក៏ដូចជាភ្នំលោកខ្លួនឯងខ្ញុំសោកស្ដាយណាស់ដោយវិធានការរបស់យើងយឺតយ៉ាវបន្តិចទៅពួកសត្រូវវាយចូលលុកលុយពីពេញសក់យើងបានយ៉ាងនេះម្យ៉ាងវិញទៀតកងទ័ពរដ្ឋាភិបាលខ្មែរក៏មកជួយមិនទាន់ព្រោះពួកអាយុនចង្រៃនោះវាបានវាយស្កាត់ស្ទាក់ផ្លូវគ្រប់ទិសទីទៅហើយម្ដងនេះយើងពិបាកសង្ឃឹមណាស់ភូមិភាគដែនដីកម្ពុជាក្រោមទាំងមូលពួកយួនវាយឈ្លានពានស្ទើរតែគ្រប់ទីកន្លែងទៅហើយប៉ុន្តែបើបងប្អូនខ្មែរយើងរួបរមសាមគ្គីគ្នានោះដូចពេលនេះរហូតទៅខ្ញុំនៅមានសង្ឃឹមនឹងជឿជាក់ថាយើងប្រកបជាអាចដំដោះយកខេត្តព្រះត្រពាំងមកវិញបានជាមិនខានខ្ញុំមិនត្រឹមតែស្ដាយស្រណោះនៅមាតុភូមិប៉ុណ្ណោះទេនៅក្នុងមួយជីវិតខ្ញុំនេះខ្ញុំទទួលនៅការឈឺចាប់ទូនហួសប្រមាណចិត្តរបស់ខ្ញុំចង់ច្បាំងជាមួយនឹងយួនតែម្នាក់ឯងគត់ទោះបីជាត្រូវស្លាប់ក៏មិនសោកស្ដាយដែរព្រោះឆាកជីវិតរបស់ខ្ញុំនេះជូរចត់តាំងពីក្មេងមកម្ល៉េះតាំងពីគ្រានោះរហូតមកដល់ពេលនេះខ្ញុំធ្លាប់ចូលប្រឡូកក្នុងសង្គ្រាមរាប់មិនអស់ហើយក៏មិនដែលធ្លាប់ត្រូវរបួសម្ដងណាដែរឥឡូវនេះទឹកលិចដល់ច្រមុះទៅហើយទោះបីជាមួយចំហៀនស្លាប់ក៏ខ្ញុំមិនរាថយដែរខ្ញុំយល់ពីឧត្តមគតិនិងទឹកចិត្តស្នេហាជាតិរបស់លោកមេតុកមកពិតប្រាកដណាស់ហេតុនេះហើយយើងទាំងពីរនាក់ត្រូវតែរួមដៃគ្នាបដូរស្លាប់បដូររស់ជាមួយគ្នាសង្ឃឹមថាការសម្ងាត់របស់យើងដែលបានបង្កប់គ្រប់ទីកន្លែងប្រកាសជាបានជោគជ័យមិនខានលោកមេតបមើលឯងមានប្រសាអំបញ្ញមិញនេះត្រូវណាស់ប៉ុន្តែនៅមានចំណុចខ្លះដោយខ្ញុំបានជម្រាបលោកពីដើមមកថាគម្រោងការសម្ងាត់របស់យើងបែកធ្លាយទៅបានក៏ដោយសារមនុស្សម្នាក់ដូចលោកបានជ្រាបស្រាប់ហើយប៉ុន្តែប្រហែលថ្ងៃចុងក្រោយនេះខ្ញុំសង្កេតឃើញទឹកមុខលោកចៅហ្វាយខេតគុយសងូសងាត់ខ្លាំងណាស់ខ្ញុំក៏បានសួរលោកលោកក៏បានខ្សត់ប្រាប់ខ្ញុំថាយួនបានដឹងពីស្ថានភាពសម្ងាត់របស់យើងស្ទើរតែទាំងអស់
វាថែមទាំងចាត់ការទប់ទល់បានយ៉ាងរហ័សទាន់ចិត្តទៀតផងថាម៉េចតើលោកចៅវៃគុយដឹងព័ត៌មាននេះពីណាមកចុះមានអ្នកណាក្រៅពីអ្នកយកការសម្ងាត់របស់យើងបើតាមខ្ញុំស្មានប្រកបជាមិនខុសទេប៉ុន្តែបើខ្ញុំនិយាយប្រាប់គេក៏គ្មានអ្នកណាយកចិត្តទុកដាក់ដែរនិយាយឲ្យខ្លីទៅបើយើងមិនរកវិធីសម្លាប់លោកបុជួយគង់ក្នុងពេលឥឡូវនេះទេពួកយើងប្រកាសជាទទួលបរាជ័យគ្រប់សមរភូមិជាមិនខានដោយតែយើងធ្លាប់គិតពីមុនមកថាតើយើងគួរទៅទុកមនុស្សក្បត់នៅក្នុងសង្គមម្នាក់ឲ្យរស់ដើម្បីជាតិស្លាប់ឬមួយក៏សម្លាប់ជូនក្បត់ម្នាក់នេះទុកឲ្យជាតិរស់ហើយគំនិតដ៏ខ្មៅក្រហមរបស់លោកបុជួយគង់នេះខ្ញុំក៏ដឹងខ្លះខ្លះដែរតែខ្ញុំរកចាប់ផុតតាំងវាមិនបានសោះដូច្នេះបើយើងសម្លាប់វាក្នុងពេលកាលៈទេសៈនេះក្រែងនាំឲ្យមានការសោកស្ដាយប៉ុន្តែបើថ្ងៃណាយើងចាប់បានឯកសារនិងផុសតាំងជាស្ដេចរបស់វាហើយយើងនឹងមិនទុកឲ្យវារស់នៅបានមួយដង្ហើមដាច់ខាតមនុស្សពុករលួយត្រាំពុះស៊ីរុងផ្ទៃក្នុងរបៀបអពុជួយគង់នេះយើងពិបាកចាប់ផុសតាំងរបស់វាណាស់ព្រោះវាជាឆ្មាលាក់កញ្ចក់យកការលួងក្រាបជាត្រីមុខកាលពីថ្ងៃមុនវាបានប្រឌិតពាក្យមូលបង្កាច់យ៉ាងអក្រិតជំរាបលោកអុញ្ញាសេនាបតីថាខ្ញុំនេះប្រមាថមើលងាយបនសាររបស់វាហើយថែមទាំងចង់សម្លាប់វាទៀតផងពេលនោះបើកុំតែលោកអុញ្ញាយល់ច្បាស់ពីទឹកចិត្តស្មោះត្រង់របស់ខ្ញុំចំពោះជាតិកុំអីខ្ញុំប្រហែលជាស្លាប់យ៉ាងអយុត្តិធម៌បាត់ទៅហើយសូមលោកមើលឯងជួយកត់សម្គាល់ក្នុងចិត្តផងទៅចុះបើខ្ញុំមិនស្លាប់នៅក្នុងសមរភូមិថ្ងៃណាមួយខ្ញុំនឹងត្រូវស្លាប់ដោយសារដៃប្រឡាក់ឈាមរបស់ពូជួយគុំម្នាក់នេះជាមិនខានសុំទោសដៃគុណលោកអង្ញាបានឲ្យខ្ញុំបានមកអញ្ជើញដៃគុណតែពីរនាក់ទៅជួបនឹងលោកជាបន្ទាន់ពីព្រោះលោកមានរឿងសំខាន់ណាស់ទៀតអូអរគុណហើយណាលោកសនខ្ញុំទើបតែបានទទួលព័ត៌មានមុននេះបន្តិចថាតបយួនអង្បោដែលបានបោះជំរំក្នុងវត្តពុទ្ធិវង្សកំពង់ដងនោះឥឡូវនេះកំពុងរៀបចំកម្មវិធីជប់លៀងធំដុំណាស់ដើម្បីអបអរសាទរថ្ងៃជោគជ័យរបស់ពួកវាទៅលើទីរួមខេត្តព្រះទពាំងរបស់យើងហើយពួកវានាំគ្នាស្រែកហ៊ោត្រហឹងអឹងកងលលាក្នុងព្រះវិហាររួចពួកវានាំគ្នាវាយកំទេចព្រះពុទ្ធបដិមាករហើយយកឈាមឆ្កែទៅលាបពេញព្រះអស់ព្រះជីរួចយកឆ្អឹងឆ្កែឆ្អឹងគោនិងក្របីទៅជួររនែងរណោងលើព្រះជីក្នុងនៃបន្ថោកបន្ទាបព្រះពុទ្ធសាសនាខ្មែរឥឡូវនេះយើងត្រូវរកមធ្យោបាយដើម្បីដោះស្រាយឲ្យទាន់ពេលវេលាទើបបានអំពើប្រៀបផ្សៃរបស់ពួកយួនក្នុងខណៈនេះយើងមិនអាចអត់ទ្រាំតទៅទៀតបានទេដាច់ខាតត្រូវតែលើកគ្នាទៅកំទេចពួកវាឲ្យអស់ពីទីនោះក្នុងពេលនេះជាបន្ទាន់ដឹកគុណម្ចាស់បើតាមគំនិតរបស់ខ្ញុំយើងត្រូវតែអនុវត្តទៅតាមយោបល់របស់លោកមេតបមកពីព្រោះពេលនេះពួកវាកំពុងតែស៊ីផឹកស្វឹងផ្លេចខ្លួនពួកយើងអាចវាយសន្ធប់យកជ័យជំនះបានដល់ងាយបើកលៈទេសៈរុញឲ្យពួកយើងដូច្នេះទៅហើយហើយយើងមិនព្រមឆក់ឱកាសនោះថ្ងៃក្រោយប្រកាសជាគ្មានឱកាសទៀតទេអើលោកបុជួយកុំសូមលោកបញ្ញាផ្ញើសារជូនទៅឲ្យលោកមេតបទេសាសោមនិងលោកមនោរស់ដើម្បីឲ្យពួកគាត់បានជ្រាបពីដំណឹងនេះផងព្រោះតបយើងត្រូវការធ្វើយុទ្ធដំណើរឆ្ពោះទៅកាន់វត្តពុទ្ធិវង្សកំពង់ដងក្នុងពេលឥឡូវនេះហើយណាទទួលបញ្ជាអ
ើយចំមែនហេតុអីបានជាពេលណាមិនភ្លៀងបែរជាមកភ្លៀងពេលនឹងទៅវិញប្រហែលជាបារមីព្រះជីវិតភ្នោដងដាក់បណ្ដាសាដល់ពួកអាចារ្យយូនឈ្លានពៀនផ្លំដីដែលមាននាំគ្នាចូលទៅជន់ឈ្លីវត្តអារាមនិងដុតបំផ្លាញក្បួនតម្រាព្រះកម្ពីនិងវត្ថុបុរាណខ្មែរផ្សេងផ្សេងជាពិសេសគឺព្រះពុទ្ធបដិមាករដែលជាតំណាងព្រះពុទ្ធសាសនាជាទីគោរពយើងទីដឹងបានជាកើតអពុទ្ធហេតុឲ្យធ្លាក់ភ្លៀងកណ្ដាលខែចែកអញ្ចឹងលោកអញ្ញាមិនទុកពេលអាចារ្យយុននឹងខ្លួនឡើយលោកក៏បញ្ជាមេតបឲ្យវាយលុកជាបន្ទាន់ពួកកងតបយួនដែលកំពុងតែសង្វឹងស្រាដួលដេកកោជើងលើគ្នាដូចជាសត្វធៀបនោះក៏លេចឃើញកងតបខ្មែររត់សម្រុកចូលទៅទាំងទឹកទឹកខ្លួនជោគបែបនេះក៏ខំប្រឹងក្រោកសវេសវាចាប់អាវុធប្រយុទ្ធទប់ទល់ជាមួយនឹងតបខ្មែរទាំងប្រភុយស្បែកចំណែកមេតបអង្គវិញឃើញទាហានខ្មែរបញ្ចេញអាកប្បកិរិយាអង់អាចក្លាហានកាប់សម្រាប់ពលសេនារបស់វាងាប់ដូចជាត្រីងៀតហាលហើយឈាមហូរខ្លួនឆ្អាបស្ទើរចង្អួតនោះក៏ភ័យឡើងស្លាំងមុខមួយរំពេចលោកមេតបមិនឯងនិងលោកតាម៉ងមិនបងអង្គដៃអាខាត់ពីវេលាឡើយពួកលោកនាំគ្នាបង្ហើបផ្លែដែលដមុតកាត់ផ្ដាច់ក្បាលអាចារ្យយួនពីមួយទៅមួយដាច់ពីស្មាជ្រុះឲ្យរពលរាប់មិនអស់មេតបរងរបស់អង្គបងក្រឡេកឃើញសកម្មភាពរបស់លោកមិនឯងសាហាវដូចជាខ្លាត្រូវរបួសដូចនេះវាក៏ហូតដែរហក់ផ្លាញមកពីចម្ងាយហើយយាកដើរកាប់វឹបដែលឥតបងអង្គដៃដើម្បីបន្លាយជីវិតរបស់លោកមេតបដល់កំពូលនេះក៏ប៉ុន្តែលោកតាម៉ងក៏លេចឃើញទួនក៏ហក់វឹងមកពីចម្ងាយយាកដើរបញ្ឆោតឆ្វេងហើយកាប់ស្ដាំវឹកវឹកពីបីដងផ្ទួនផ្ទួនគ្នាក៏ស្រាប់តែដងខ្លួនមេតបរងរបស់អង្គបូននោះត្រូវដាច់ជាពីកំណាត់ងាប់នឹងកន្លែងភ្លាមភ្លាមមួយរំពេចអង្គបូនក៏លេចឃើញមេតបរងងាប់ដូចជាសត្វសន្លប់យ៉ាងដូចនេះវាភ័យឡើងញាប់ខ្លួនទៅព្រឹសរត់ឆ្លេះឆ្លាយចុះឡើងបំរុងរកច្រកដាក់មេផាយប៉ុន្តែគាត់ជឿនលើកចវាយគុយក៏លេចឃើញទួនក៏ស្ទុះវឹងដេញតាមប្រកិតពីក្រោយមេតបអង្គបូនវាយល់ពីស្ថានភាពធ្ងន់ធ្ងររហូតដល់ពុំអាចដោះខ្លួនរួចក៏បែរមុខមកបញ្ចេញចង្កូមដាក់លោកអង្ញារួចហើយក៏យាកដើរក្រវីខ្ញិលកាប់ផ្ទួនផ្ទួនគ្នាពុំឈប់ឈរសោះលោកអង្ញាសេនាបតីក៏បញ្ចេញក្បាច់យុទ្ធសាស្ត្រដ៏រហ័សដូចជាពេជ្របន្ទោដោយពុំអាចទប់ទល់នឹងកម្លាំងដើររបស់លោកអង្ញាបានតទៅទៀតមេតបអង្បោក៏រត់បោះពួយយ៉ាងលឿនស្លេវសម្ដែងទៅមុខព្រះវិហារក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយប្រមុខខេត្តព្រះសពៀងមិនអនុញ្ញាតឲ្យវារត់រួចជាដាច់ខាតលោកបញ្ញាប់រត់វិញតាមពីក្រោយរួចហើយក៏យាកដើរកាប់វឹកព្រៃស្មាររបស់អង្គបូនដាច់សាច់ឈាមហូរធ្លាក់ដូចជាអាកមន់ជន់អសេរពឹសឈឺចាប់ខ្លាំងណាស់ក៏ងាកមកកាប់តបតទាំងកំរោបបួនជ្រុងលោកអញ្ញាអនផុតក៏យាកដើរកាត់ដាច់ក្បាលអាមេចៅយន់ឈ្លានពៀនតែម្ដងរួចហើយលោកបោះជំហានបំរុងរវល់ត្រឡប់ទៅរកកងតបទៀតវិញក៏ស្រាប់តែលឺសូរសន្ធឹកខ្ចល់វូពីក្រោយពេលដែលលោកកលិចទៅក៏ឃើញទៅហ៊ានយន់ម្នាក់កាន់ដាសស្ងាត់ហក់មកពីចម្ងាយភ្ជុំកំរងលោកបំរុងនឹងទម្លាយដើមទ្រូងដើម្បីសងសឹកចំនួនមេតបរបស់វាក៏ប៉ុន្តែលោកអង្ញារវិញណាលោកផ្ដួលខ្លួនហើយក៏រមៀលខ្លួនពីរបីត្រឡប់រួចក្រោកឡើងកាប់សងវិញដោយគុំបងអង្គបង្ខំឲ្យទៅហ៊ានយន់ចក្រៃនោះត្រូវរបួសឈាមហូរជោគខ្លួនហើយទន់ជង្គង់ដួលស្លាប់ទាំងបាត់ភ្នែកមិនចិត្តរីឯលោកមិនអាចនឹងលោកតាម៉ងនាំតបបីប្រហារចោលយួនងាប់ព្រាបត្រាហើយទីបំផុតពួកវារត់យកព្រះអាយុអស់រលីងបន្ទាប់មកពួកលោកកលិចរកមើលលើកចវាយគុយគ្រប់ទិសទីទាំងអស់ប៉ុន្តែពុំឃើញគ្រប់គ្នាព្រួយបារម្ភណាស់មេតោះក៏ប្រាប់ឲ្យគ្នាគ្នាស្កាត់រកជាបន្ទាន់លោកបងម៉ងហេតុអីបានជាមិនឃើញលោកសេនាបតីសោះអញ្ចឹងវិវរខ្ញុំកំពុងតែរកមើលដែរតែរកមិនឃើញលោកសេនាបតីលោកសេនាបតីលោកនៅឯណាពួកយើងឆាប់ទៅតាមលោកសេនាបតីភ្លាមទៅទៅខ្ញុំឡើងបាទទៀតលោកម្ចាស់លោកម្ចាស់សេនាបតី
លោកសណាបដីលោកម្ចាស់លោកម្ចាស់ណៃណាលោកម្ចាស់លោកម្ចាស់សុជាតិម្ចាស់ហ៎សុជាតិឯងឆាប់ទៅរកលោកម្ចាស់នៅម្ដុំមុខព្រះវិហារទៅមើលក្រៃឃើញទុកឲ្យគ្នានៅនេះហើយអេអញ្ចឹងក៏បានងាប់ទៅអាគួយសັດដេរីឆានអងាប់ទៅមិនកន់ងាប់ទៀតទេនេះជួយទៅទៅទៅលោកបងសុជាតិមើលអ្នកណាដើមមកនោះដូចជាលោកម្ចាស់អូពិតជាលោកម្ចាស់មែនលោកម្ចាស់លោកម្ចាស់លោកម្ចាស់អូម្ចាស់នេះសនអាយជួយមើលគ្នាមើលចុះលោកម្ចាស់យកស្អីនឹងដៃនឹងអាយ៉ាគ្នាក៏មិនដឹងដែរវើយនឹងមើលលោកមិនតបលោកមិនតបពួកយើងរកលោកម្ចាស់ឃើញហើយអូលោកម្ចាស់លោកម្ចាស់មានត្រូវរបស់ត្រង់ណាដែរទីអូមិនអីទេលោកម្ចាស់ពិតជាមិនអីមែនខ្ញុំបាត់ត្រេកអរណាស់ទីខ្ញុំមិនអីទេសូមអរគុណដែលអស់លោកព្រួយបារម្ភពីខ្ញុំខ្ញុំឃើញអាមេតបនេះបំរុងដាក់មេផាយទើបខ្ញុំដេញតាមវារហូតដល់មុខព្រះវិហារហើយថែមទាំងកាត់ក្បាលវាបានទៀតផងនេះនេះនេះដល់គ្នាមើលទៅនេះអូធ្វើឲ្យដៃរបស់លោកម្ចាំងពិតជាអស់ចាមែនពួកយើងមើលណែលោកសេនាបតីកាត់ក្បាលអាមេតបអង្គបងនោះបានហើយអូមើលណែប្រសើរណាប្រសើរណាជាយោលោកសេនាបតីសង្គីជាព្រះរបស់ខ្មែរដែលដីកម្ពុជាក្រោមដែលក្លាហានជាយោអរគុណបងប្អូនទាំងអស់គ្នាខ្ញុំសូមជម្រាបថាភាពជោគជ័យដ៏ត្រចះត្រចង់នាថ្ងៃនេះមិនមែនដោយសាររូបខ្ញុំម្នាក់ឬក៏មេតបទាំងប្រមាណអ្នកនោះទេគឺដោយសារកម្លាំងសាមគ្គីរបស់ពួកយើងទាំងអស់គ្នាយើងគួរតែស្រែកថាជ័យយោកម្លាំងកងទ័ពជាតិខ្មែរកម្ពុជាក្រោមទើបត្រឹមត្រូវជ័យយោកម្លាំងកងទ័ពជាតិខ្មែរកម្ពុជាក្រោមជ័យយោកម្លាំងកងទ័ពជាតិម៉ែកម្ពុជាក្រោមជាអមតៈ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 ប្រសើរណាស់ប្រសើរណាស់តោះពួកយើងឆាប់ប្រមូលសាកសពកងទ័ពខ្មែរយើងសែកដាក់ឲ្យមានរបៀបរៀបរយដើម្បីយើងនិមន្តព្រះសង្ឃមកឆាដាបាំងស្កូលតាមទំនៀមទម្លាប់ជាតិជូនពួកគាត់ចំណែកឲ្យខ្មោចពួកទាហានយួនទាំងប្រមាណនេះពួកយើងអស់វាយុទ្ធចារនៅក្នុងព្រៃស្ងាត់ខាងក្រៅវត្តទៅទូលំទូលាយហើយបោះសម្អាតទីធ្លាវត្តជុំវិញនឹងឲ្យបានស្អាតបាទផងបាទបាទទៀតខ្ញុំអរគុណលោកមេតបមនោរោហើយនឹងលោកមេតបទេសាសោមខ្លាំងណាស់ដែលបាននាំតបមកជួយពួកយើងតាន់ពេលវេលានេះជាភារកិច្ចរបស់មេតបតើចាំបាច់គុណស្រ័យអីដឹកគុណម្ចាស់មែនទេលោកមេតបទេសាសោមហើយលោកមនោរោសុខសប្បាយទេលោកមើលអីលោកតាម៉ងខានជួបគ្នាយូរហើយបាទសុខសប្បាយអរគុណដែលលោកតាពីបានមកជួយតនពេលសភាពការនៅបន្ទាយយ៉ាងម៉េចដែរលោកទេសាសោមមិនអីទេដូចជាមិនទាន់មានសភាពប្រែប្រួលនៅឡើយទេអេដូចជាមិនឃើញលោកជួយគង់អេបាញ់មិញលោកជួយគង់នៅទីនេះតាខ្ញុំបាទឃើញគាត់ចេញទៅក្រៅបន្ទាយមុននេះបន្តិចទៀតចេញទៅក្រៅបន្ទាយចេញទៅធ្វើអីអើលោករដ្ឋាអញ្ជើញមិនណែបាទទៀនលោកឆាប់ទៅតាមដានលោកបុឈួយគុំភ្លាមទៅបាទលោកមិនតបមកអញ្ចឹងខ្ញុំទៅហើយតិគុណអញ្ជើញអូរវល់តែសបាយវាភ្លេចអ្នកផ្ទះឯណាលោកសុជាតិនិងលោកសននោះបាទទៀនបាទទៀនខ្ញុំបានដឹងណែតិគុណម្ចាស់មានការអីទៀនអូខ្ញុំចង់ឲ្យលោកទាំងពីរទៅវត្តចូលឡាមនីចេតដីក្នុងពេលឥឡូវនេះដើម្បីទៅទទួលលោកជំទាវនិងប្អូនស្រីរបស់លោក
ឲ្យត្រឡប់មកវិញបាទទទួលមកជាលោកឯងធ្វើការយ៉ាងម៉េចនឹងបានជាបណ្ដោយឲ្យឆ្លោះធ្លួយបែបនេះអញ្ចឹងហ៎ឲ្យខ្ញុំសុំទោសលោកមេតបមកពីពួកវារៀបចំកម្រងការរហ័សពេកទៅខ្ញុំបាទរោគពេលមកជម្រាបលោកមេតបមិនទាន់ដូច្នេះសូមលោកមេតបអភ័យទោសឲ្យខ្ញុំផងចុះលើកក្រោយខ្ញុំបាទសូមសន្យាថានឹងមិនឲ្យមានការឆ្លោះធ្លួយដូចលើកនេះទៀតទេទៀនសុំទោសលោកឯងសមត្ថភាពសុំទោសរបស់លោកពីបែបម៉ាត់នឹងអាចធ្វើឲ្យកពូលមេតបរបស់យើងម្នាក់នោះរស់ឡើងវិញបានអីពេលនេះមិនត្រឹមតែបាត់បង់មេតបប៉ុណ្ណោះទេថែមទាំងចាញ់ដៃពួកអាខ្មែរមកក្តាប់ទូចយ៉ាងអាម៉ាស់មុខទៀតផងប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំមិនបដោយឲ្យពួកអាខ្មែរអស់នោះបានសក្តិសុខជាដាច់ខាតខ្ញុំត្រូវតែសម្លាប់ពួកវាឲ្យផុតពូជជាពិសេសខ្ញុំត្រូវតែកាត់ក្បាលអាចវាយគុយយកមកធ្វើជាធ្នូដើម្បីសងសឹកឲ្យលោកមេតបអង្បួនរបស់ខ្ញុំឲ្យខាងតែបានឈាមត្រូវតែសោកដល់ឈាមវិញទាហានអម៉ាស់បាត់បាត់ទាហានចាប់តាំងពីថ្ងៃនេះតទៅពួកឯងត្រូវតែនាំគ្នាដើរតាមភូមិខ្មែររឹបអូសយកគោក្របីសេះដំរីមាន់ទាហើយនឹងស្រូវអកតទាំងអស់យកមកតម្កល់ទុកក្នុងឃ្លាំងសម្រាប់ផ្ដាល់ឲ្យតាហានរបស់យើងហើយបើអាខ្មែរណាម្នាក់ហ៊ានប្រឆាំងមិនឲ្យពួកឯងយកត្រូវសម្លាប់គេចោលឲ្យអស់សូម្បីតែកូនងាយតូចមួយនៅក្នុងអង្រឹងក៏មិនលើកលែងឲ្យជាដាច់ខាតឬទេអូបាទបាទទៅជាចំណែកឯលោកមកជួយកងវិញខ្ញុំនឹងអធិស្ឋានឲ្យលោកបដងចុះលើកក្រោយបើមានរឿងចង្កត់ឡើងដោយលើកនេះទៀតក្បាលលោកឯងនឹងច្បាស់ជាធ្លាក់ពីស្មាជាមិនខានអូបាទបាទស្ដាប់បានហើយទៀនខ្ញុំបាទសូមសន្យាថានឹងមិនឲ្យមានជាលើកទី2ទៀតទេទៀនប្រគ្រប់គ្រាន់ហើយជើងត្រឡប់ទៅវិញចុះបាទទៀនសូមអរគុណលោកមេតបដែលបានអនុគ្រោះឲ្យខ្ញុំបាទសូមជម្រាបលាញោមញោមទាំងអស់គ្នាសុខសប្បាយជាទេអូពួកខ្ញុំកណាទាំងអស់គ្នាសុខសប្បាយជាធម្មតាទេព្រះតេជគុណខ្ញុំកណាសូមថ្វាយបង្គំព្រះតេជគុណពូបើសុខសប្បាយនោះប្រសើរហើយមើលថែសុខភាពខ្លួនឯងផងកុំបារម្ភខ្លាំងពេកណាកណាខ្ញុំកណាសូមថ្វាយបង្គំលាព្រះតេជគុណពូសូមឲ្យបានជោគជ័យគ្រប់សមរភូមិជាតិសូមអរគុណព្រះតេជគុណព្រះតេជគុណកណាសូមថ្វាយបង្គំលីខ្ញុំកណាក៏សូមថ្វាយបង្គំលាសិនដែរចម្រើនពរចម្រើនពរសូមឲ្យបានសុខសប្បាយតាមផ្លូវណាកណាសូមក្រាបថ្វាយបង្គំលាសិនហើយកណាក៏សូមថ្វាយបង្គំលាដែរចម្រើនពរញាតិញោមទាំងអស់គ្នាអាត្មាបានឲ្យកូនសេកទៅប្រាប់ញោមវត្តនិងលោកតាអាចារ្យខោរៀបចំស្បៀងអាហារចំនួន3រទេះសម្រាប់កងតបជាតិបន្តិចទៀតពួកគេបរទេះមកដល់ហើយអាត្មាសូមផ្ដាំសួរសុខទុក្ខលោកសេនាបតីសឹងគុយនិងសហការីរបស់លោកផងហើយអាត្មាភាពក៏សូមចូលរួមត្រេកអរចំពោះជោគជ័យដ៏ត្រចះត្រចង់របស់កងទ័ពជាតិយើងនេះពេលនេះផងដែរបានហើយអញ្ជើញទៅចុះខ្ញុំកណាសូមសម្ដែងនូវគារវកិច្ចហើយក៏សូមថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះតីសន្តោសនិងមនសិការជាតិរបស់ព្រះគ្រូចៅអធិការជំនួសស្វាមីខ្ញុំកណាព្រមទាំងសហការីគ្រប់គ្រប់រូបក៏ដូចជាជំនួសកងទ័ពជាតិផងដែរអ
្ញុំបាទក៏សូមត្រឡប់ទៅវិញថ្ងៃនេះដែរលោកសេនាបតីពីព្រោះដល់ចៅកន្លែងយូរមិនបានទេទៀតបាទអញ្ចឹងខ្ញុំសូមជូនពរអស់លោកទាំងអស់គ្នាព្រមទាំងកងទ័ពឲ្យបានសុខសប្បាយតាមផ្លូវណាបើមានការអីប្រញាប់ទំនាក់ទំនងមកខ្ញុំភ្លាមខ្ញុំបាទសូមគោរពលាលោកសេនាបតីសិនហើយបងបរិយថែរក្សាខ្លួនណាហើយបើមានការអីឲ្យទៅហ៊ាននាំដំណឹងមកបងដឹងជាបន្ទាន់លឿនទេបាទលោកបងហើយពួកលោកបងក៏អញ្ចឹងដែរមើលថែរក្សាខ្លួនផងមានការអីឆាប់ដល់ដំណឹងឲ្យពួកខ្ញុំដឹងរដ្ឋាក៏អញ្ចឹងដែរទៅឲ្យបានសេចក្តីសុខណាអរគុណហើយសំឡាញ់ពួកឯងត្រូវតាមដានលោកជួយកុំឲ្យមែនតើណាបើមិនស្រួលទេសំឡេះវាចោលទៅកុំទុកឲ្យវានៅរស់នាំតែធ្ងន់ផែនដីនោះអេគ្នាដឹងថាធ្វើយ៉ាងម៉េចហើយមែនហើយបងសុជាតិឆាប់ចាត់ការក្បាលយូនខ្លួនខ្មែរម្នាក់នេះចេញទៅកាន់តែឆាប់កាន់តែល្អថាដោយឯងវាងាយណាស់តែដល់ពេលធ្វើវាពិបាកណាស់វើយប្អូនបងឯងថែរក្សាខ្លួនណាកេងយើមើលចង់មកហើយទៅដល់ធ្វើឲ្យបានស្រួលបួលផងការពារកុំឲ្យមោះវាខាំងប្រយ័ត្នឈឺគ្មានអ្នកណាជួយមើលថែប្អូនទេពុទ្ធើស្រឡាញ់មិនស្មើគ្នាសោះតឹងដល់តែពីរនាក់តែបែរជាព្រួយបារម្ភតែម្នាក់ទៅវិញធ្វើបែបនេះមិនយុត្តិធម៌ទាល់តែសោះខ្ញុំចំណែននឹងបរិយដល់ហើយណាហើយណាហើយទេវីជូនពរលោកបងរដ្ឋាកបានដែនតាទាំងអស់គ្នាចាំស្ដាប់ណាអោព្រលឹងម្ចាស់ស្រុកអើយសូមតាមថែរក្សាលោកបងរដ្ឋានិងប្អូនបរិយផងសូមឲ្យអ្នកទាំងពីរបានជួបតែសេចក្តីសុខច្បាំងឈ្នះសត្រូវគ្រប់សមរភូមិជាតិយ៉ាងម៉េចប៉ុណ្ណឹងគ្រប់គ្រាន់ទេរឿងអីដែលថាមិនគ្រប់គ្រាន់នោះគ្រាន់តែបរិយលឹះខ្ញុំប៉ុណ្ណឹងឯងសាធុឯណាលោកបរិយផ្ដាំផ្ញើអស់ចិត្តហើយនៅហ៎បាទទៀនអស់ចិត្តហើយលោកមីតងខ្ញុំលាសិនហើយលោកបងទាំងអស់គ្នាលាឲ្យបងចាន់ត្រៀមលាឲ្យបងទេវីចាចាចារដ្ឋាតបលើមនុស្សរួមរៀបចំចេញដំណើរហើយឯតើចុះបើអញ្ចឹងគ្នាទៅហើយណាចាចាអ្នកប្អូនបរិយនឹងរបស់រដ្ឋាដល់ហើយធ្លាប់នៅចំគ្នាឥឡូវបែរទៅនៅឆ្ងាយបែបនេះខ្ញុំដូចជាមានកង្វល់ក្នុងចិត្តយ៉ាងម៉េចមិនដឹងទេមែនហើយបែរប្អូនបរិយម្នាក់ពួកយើងអត់សុខស្លាប់ហើយអ្នកណានឹងខ្ញុំបានអ្នកយឹមទៀនប្រងលោកបញ្ជួយគុំសូមជួបលោកមិតតទៀនឲ្យវាចូលមកបាទទៀនសូមអញ្ជើញចូលលោកមិតតអនុញ្ញាតឲ្យចូលទៅជួបហើយអរគុណស្មានតែខ្លួនឯងក្រំបានណាទៅខ្ញុំបាទបញ្ជួយគងសូមគោរពលោកមិតតអញ្ជើញអង្គុយបាទអរគុណលោកមិតតប្រសាតែមកពេញសិនទៅបាទអរគុណលោកគុំមកជួបខ្ញុំថ្ងៃនេះមានកិច្ចការសំខាន់អីថ្ងៃនេះខ្ញុំមានរឿងសំខាន់ចង់ជម្រាបលោកមេតបទៀតអើបើអញ្ចឹងមិនកំឆាប់និយាយទៅពេលនេះលោកចវៃអង្គុយនឹងសហការីវាកំពុងតែនាំគ្នាធ្វើការអប់រំពលទាហាននៅក្នុងជំរំវត្តពោធិវង្សកំពង់ដងដែលស្ថិតនៅទីរួមស្រុកកញ្ចោងនិងពលទាហាននៅគ្រប់ភូមិស្រុកឲ្យស្គាល់ពីប្រវត្តិពូជខ្មែរថាជាពូជពងអ្នកតស៊ូឲ្យបង្កើតការរួបរមគ្នាដើម្បីកំចាត់យន្តជាតិវៀតណាមឲ្យចេញអស់ពីខេត្តព្រះតាពាំងយើងចំចិត្តថ្លើមធំមែនវាថែមទាំងបញ្យល់ប្រាប់បងប្អូនខ្មែរពីសាវតាជនជាតិវៀតណាមថាជាពូជថោកទាបជាជនអន្តោប្រវេសន៍ដើរប្លន់ទឹកដីគេនៅគ្រប់ទិសទីតួយ៉ាងដូចជាប្រទេសចម្ប៉ានិងកម្ពុជាជាដើម
ឥឡូវនេះពួកអ្នកស្រុកអស់នោះនាំគ្នាស្ដាប់វាយ៉ាងយកចិត្តទុកដាក់និងជឿសម្ដីរបស់ក្រុមវាអស់ទៅហើយហើយថែមទាំងស្ម័គ្រចិត្តចូលបម្រើកងទ័ពខ្មែរច្រើនឡើងច្រើនឡើងជារៀងរាល់ថ្ងៃមិនតែប៉ុណ្ណោះវាបញ្ជាឲ្យគេផលិតគ្រឿងអាវុធមានដាវលំពែងនិងកាំបិតព្រួញបន្ថែមទៀតដើម្បីការពារកុំឲ្យខ្វះក្នុងការវាយលុកនិងដណ្ដើមយកខេត្តព្រះតាពាំងវិញនាពេលខាងមុខនេះហើយនៅលោកមេតបតើលោកមេតបគិតយ៉ាងម៉េចទៅពិតមែនទេហ៎អញ្ជើញឲ្យពួកវាលើកគ្នាមកណែយកទៅលោកកុងអឺគ្មានផ្លូវទេនៅមានស្អីទៀតដែលមិនទាន់និយាយឆាប់និយាយអស់មកបាទនៅមានទៀតគឺលោកចវៃគុយវាបានបញ្ជូនកងទ័ពមួយវរៈសនាធំដឹកនាំដោយលោកមេតបមនោរស់ទៅនៅការពារតាមតំបន់ជីដែនហើយមួយកងវរៈសនាធំទៀតទៅកាន់ស្រុកប្រជុំពលហៅស្រុកបន្ទាយក្រគ្រប់គ្រងដោយលោកមេតបទេសាសោមនេះជាផែនការរបស់ពួកលោកចវៃគុយមានតែប៉ុណ្្នឹងឯងទៀនប្រោអរគុណច្រើនហើយលោកកុងអរគុណចំពោះភក្តីភាពរវាងលោកនិងកងទ័ពវៀតណាមយើងអត់ដំកតិស្មោះត្រង់នេះខ្ញុំនឹងយកទទួលថ្វាយប្រជើក្រុងវៃឲ្យបានជ្រាបដល់ពេលនោះខ្ញុំជឿជាក់ថាព្រះអង្គនឹងប្រទានបុណ្យស័ក្តិជូនលោកយ៉ាងគប់ចិត្តជាមិនខានឥឡូវនេះបើគ្មានអីបន្ថែមទេលោកបញ្ញាប់ទៅវិញទៅក្រែងមានតែណាគេឃើញនឹងនាំឲ្យខូចការធំណាស់បាទទៀនជំរាបលាអើយគួរឲ្យអាណិតលោកសេនាបតីដល់ហើយលោកមិនតបមកតាំងពីប្រយុទ្ធដណ្ដើមបានទីតាំងវត្តភ្នៅដងពេលណាមកខ្ញុំបណ្ដាលបានឃើញលោកសេនាបតីមានពេលសម្រាប់សោះលោកពិតជាកំពូលវីរៈបុរសជាតិខ្មែរមួយរូបដែលបរិបូរទៅដោយគុណសម្បត្តិនិងមានមនសិការជាតិគួរឲ្យយកតម្រាប់តាមហើយនឹងគោរពស្ងើចសរសើរខ្លាំងណាស់ខ្ញុំក៏យល់ដូចជាលោកមូនឯងចឹងដែរតែគួរឲ្យស្ដាយព្រោះអាចារ្យម៉ាស៊ីតគង់នោះវាមិនព្រមរំដៃជាមួយនឹងជាតិយើងសោះទៅថ្ងៃមុខវាស្នាមេត្តភូមិខ្មែរកម្ពុជាក្រោមយើងប្រកាសជារលីសាបសូន្យក្រោមបាតដៃខ្មៅក៏ខ្វក់របស់វាជាមិនខានហើយខ្ញុំដូចជាបារម្ភដល់ហើយលោកមូនឯងត្រូវហើយអ្នកយកការសង្កត់របស់យើងបានផ្ដល់ព័ត៌មានមកថាអពុជួយគង់នោះវាចេញចូលបន្ទាយយួនដូចជាចេញចូលផ្ទះវាអញ្ចឹងវាកាន់តែហ៊ានឡើងហ៊ានឡើងដូចជាគ្មានខ្លាចក្រែងរកឯងចិត្តពួកយើងបន្តិចសោះខ្ញុំមិនដឹងថាលោកសេនាបតីគិតរបៀបណាទេអលោកមេតោះអមានការអីលោកសុជាតិទីហ៊ានអង់គ្លេសពួកវាកំពុងតំណំគ្នាដែលឃោសនាបញ្ចុះបញ្ចូលបងប្អូនខ្មែរយើងថាលោកចវៃគុយជាជនចាំអាស៊ីតក្បត់ជាតិមាតុភូមិខ្លួនឯងដែលបង្កើតក្រុមបកឆក់ប្លន់នៅគ្រប់ទីកន្លែងកັບសម្លាប់ខ្មែរគ្នាឯងរួចហើយលើកដាក់កំហុសទម្លាក់ទម្លើពលទាហានវៀតណាមទាំងមកក្រាស់ទៀតហើយវីវ៉ូយលោកមើលឯងហើយចុះបងប្អូនខ្មែរយើងនឹងជឿតាមពាក្យកោសនាពួកវាទេណាហើលោកសុជាតិរឿងអីដែលថាមិនជឿណាបាទបាទពួកវាប្រល្បិចបង្កើតជាពីរក្រុមឯណោះមួយក្រុមដែលកັບសម្លាប់ឆក់ប្លន់ទ្រព្យសម្បត្តិអ្នកស្រុកឯមួយក្រុមទៀតធ្វើជាអ្នកជួយសង្គ្រោះបងប្អូនខ្មែរជួយជលុយជាកាក់ហើយលងលោមតាក់ទាញទឹកចិត្តអ្នកស្រុកភូមិគ្រប់មកជួបបាយទាំងអស់ទៀតពេលនេះពួកវាបានដឹងពីគម្រោងការរបស់លោកម្ចាស់អស់ទៅហើយមើលទៅគ្មានអ្នកណាក្រៅពីអពជួយគង់នោះទេដែលជាអ្នកនាំដំណឹងនេះទៅឲ្យពួកអាចារ្យព្រៃយួនអស់នោះមិនកើតទេខ្ញុំត្រូវតែនាំដំណឹងនេះទៅជម្រាបលោកសេនាបតីទឹកបានចាំមើលតើលោកយល់យ៉ាងម៉េចដែរក
ខ្ញុំមិនយល់តតែសោះថាហេតុអីបានជាគេធ្វើបែបនេះដាក់ខ្ញុំខ្ញុំស្រឡាញ់គេដោយស្មោះថែមទាំងលើកស្ទួយគេប៉ុណ្ណឹងទៅហើយមិនបានជាគេមិនយល់ដល់ចិត្តខ្ញុំផងតើគេនៅចង់បានអ្វីពីខ្ញុំទៀតបើលោកសណបតីមិនដោះស្រាយបញ្ហានេះឲ្យបានឆាប់រហ័សថ្ងៃក្រោយលោកប្រកាសជាមានវុបដិសេរីដោយសារការប្រព្រឹត្តរបស់វាមិនខាតឡើយចុះលោកមើលឯងចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅវិញគឺសម្លាប់វាចោលសម្លាប់ចោលដូចជាសាហាវពេកទៅដឹងពាក្យចោះលោកពលថាចិត្តមិនដាច់ធ្វើស្ដេចមិនបានតែទោះជាយ៉ាងណាគេក៏ធ្លាប់ធ្វើកិច្ចការល្អល្អជាច្រើនដែរមិនមែនសុទ្ធតែអាក្រក់ទាំងអស់នោះទេសូមលោកមើលឯងទុកពេលឲ្យខ្ញុំពិចារណាបន្តិចទៀតសិនចុះអូសុំទោសផងចុះខ្ញុំគ្មានចេតនាអុចអាលលោកសេនាបតីទេខ្ញុំដឹងច្បាស់ពីសន្តានចិត្តប្រោះមេត្តារបស់លោកហើយធ្វើជាអ្នកដឹកនាំគេត្រូវតែមានក្តីអំណត់មិនត្រជាស្រាលនិងខ្វះវិចារណញាណនោះទេតែទោះជាយ៉ាងណាក៏ដោយសូមលោកប្រយ័ត្នប្រយែងនឹងពាក្យសម្ដីដែលលោកមានប្រសាសន៍ចំពោះមុខមនុស្សក្បត់បើមានការអីសូមលោកម្ចាស់បញ្ញាប់ឲ្យទៅហ៊ានទៅតាមពួកខ្ញុំមកភ្លាមខ្ញុំសូមគោរពលាសូមអរគុណហើយលោកមេតបខ្ញុំជឿសម្ដីលោកហើយខ្ញុំនឹងប្រុងប្រយ័ត្នពីខ្ញុំចាប់តាំងពីថ្ងៃនេះតទៅសូមជឿអរគុណសូមគោរពលាដូនចាន់អេងហេតុដូចមិនដេះបានជាពលិរបស់អ្នកមានអត្តពលខ្លាំងខ្លាម្លេះតែដល់ពលិរបស់អ្នកពិតប្រកបមានទំហំធំប៉ុណ្ណាទេហេតុអ្វីបានជាប្រព័ន្ធនៃចិត្តរំកម្មរស្មីរបស់នេះមានធម៌ពលខ្លាំងមហិច្នេះអាចចេះពលិភ្លឺបានចំងាយរាប់សិបយ៉ាងហើយទូលំទូលីក្រដណ្ដប់ពេះពេញដល់ទស្សធាទាំងមុំបានយ៉ាងជាងតត់ពេញវេលាទៀតផងគន់មើលទៅនេះដូចជាមានសេចក្តីសុខដល់ហើយហាក់បីដូចជាមិនចេះធុញទ្រាន់ឬនឿយណាស់នឹងជីវិតនៃរាត្រីកាសាមើលចាស់នៅជុំវិញដំពន្លឺរបស់នេះពោពេញទៅដោយផងតារាព្រះប្រងព្រីចាស់រស្មីព្រិចព្រិចព្រៀបបាននឹងកំទេចពេះដាស់លំអងជាប់នឹងលំហអាកាសភ្លឺដេតដាស់ពេញផ្ទៃមេឃតែគួរឲ្យស្ដាយព្រោះខ្ញុំគ្មានអារម្មណ៍ត្រីត្រអាក់នឹងសម្ផស្សរបស់នេះសំបីតែបន្តែព្រោះហេតុអីព្រោះអ្នកចិត្តអាក្រក់ពន្លឺចក្ខុអ្នកភ្លឺដល់ម្លឹងខ្ញុំមិនជឿថាអ្នកមិនមិនឃើញពីបញ្ហាសត្វនេតកាជុំវិញប្រជាពលរដ្ឋខ្មែរនៅទូទាំងដែនដីកម្ពុជាក្រោមនោះទេជួនផ្លន់ដីខ្មែរក៏ដុតទាំងរួមកັບសម្លាប់អាកោវះពុំចាប់រំលោភស្ត្រីខ្មែរដល់ជាសត្វភីនៅក្រាំងប្រសាយចក្ខុដល់ភ្លឺថ្លារបស់នេះតែអ្នកបាយជីធ្វើមិនឃើញហាក់ដូចជាមិនដឹងមិនឮឬក៏គ្មានពាក់ព័ន្ធនឹងរឿងរ៉ាវរបស់មនុស្សលោកទាំងអស់កំថាឡៃរូបខ្ញុំដាស់ជាមនុស្សមានវិញ្ញាណសពបន្តធម្មជាតិគ្មានវិញ្ញាណចូលថ្មឹងជំនាញខ្លួនខ្ញុំក៏ចេះខឹងនឹងអ្នកដែរបាក់អ្នកយល់ថាជីវិតខ្មែរក្រាំងគ្មាននៃក្នុងកសែចក្ខុរបស់អ្នកទេហេតុអីក៏មិនឆាប់បើកទ្វារជីវិតទាំងបួនទាំងចំហងហើយចាក់បង្ហោលរហិតខ្មាំងកម្មជាតិក្រាស់ឲ្យហោចេញតាមច្រកទ្វារទាំងបួនទឹកនោះ
ឲ្យអស់ពីចក្រវាលតាំងកំថាឡៃមនុស្សសុំបីតែសេះក៏កំទប់ឲ្យសោះមួយដំណក់ឲ្យសោះចន្ទ្រីចុះហេតុអីបានជាអងមកអង្គុយហាសសាមតែម្នាក់ឯងបែបនេះកំពុងតែបណ្ដែតអារម្មណ៍ទៅណាណាអូនដល់ឡៃផ្ទះហ៎អូនមានលឺបងសួរអូនទេចេះអូឲ្យអូនសុំទៅបងសួរអូនថាម៉េចណាហេបងមកដល់ពីងកាលដែរពុទ្ធោអើយអូនរវល់តែបង្ហើអារម្មណ៍ទៅណាណាហេតុអីបានជាបងមកក៏មិនដឹងសួរក៏មិនលឺបែបហ្នឹងហ៎អូចន្ទ្រីអូនយំហ៎ចេះអូអត់ទេកុំខកបងអីសម្លេងរបស់អូនបញ្ជាក់ប្រាប់បងអស់ហើយយំព្រោះអាឡៃផ្ទះមែននេះឲ្យបងសុំទោសណាមករយៈនេះបងមានកម្មមាញឹកពេកទើបអត់មានពេលមកកំដៅអូនអង្គុយមើលប្រចាំអូមានបានបន្ទោសបងពីកាលណាបងមានភារកិច្ចដែលបងត្រូវបំពេញជាចាំបាច់ចំពោះសង្គមជាតិបងមិនមែនទៅដើរលេងឯណាអរគុណណាស់ដែលអូនយល់នឹងអធិស្ឋានរបស់បងអរគុណអូនធ្វើអីអូនទីដែលគួរតែអរគុណបងហើយលើកទឹកចិត្តបងព្រោះបងធ្វើការបម្រើជីចំណែកអូនហូបស្រួលគេងស្រួលគ្មានបានជួយបងបន្តិចសោះអូនមិនបានកាន់អាវុធចេញទៅប្រឈមមុខនឹងសត្រូវនៅក្នុងទីលានសមរភូមិមែនប៉ុន្តែអូនមិនមែនទំនេរណាអូនជួយធ្វើកិច្ចការគ្រប់បែបយ៉ាងនៅក្នុងជំរំកងទ័ពនោះក៏ជាចំណែកដ៏ធំមួយដែលមានឈ្មោះថាកម្លាំងសាមគ្គីដែរថាមន្ត្រីអូននៅហត់ជាងបងផងក៏មិនដឹងអូយប្រកកំហូចនេះនិយាយតែមាត់បានហើយហេតុអីក៏ចាំបាច់ប្រើចំណងនឹងដៃផងឆាប់លែងអូនភ្លីតិចលោះមានអ្នកណាគេដើរមកប្រទះឃើញអូនខ្មាស់គេហើយគេនិយាយដើមអូនស្លាប់ហើយដឹងទេបងនឹកអូនស្រឡាញ់អូនបងមកលេងទេម៉ាក្លិនក៏អូបដល់ហើយណោះមិនដឹងជាស្អីទេគេក៏មានស្នេហាដូចជាយើងដែរតាកុំថាឡើយមនុស្សសូម្បីតែទេវតាក៏មានសេចក្តីស្នេហាដែរអេថាទៀតហើយនេះពីខ្សែហើយនេះឆាប់លេងអូនភ្លីបើមិនលេងទេប្រយ័ត្នអូនស្រែកឲ្យបងខ្មាស់គេនេះអញ្ចឹងហ៎អូអស់សំណើចរឿងអីនេះបងអស់សំណើចព្រះអូនគូឲ្យស្រឡាញ់នឹងណាថ្ងៃក្រោយទៅរៀននិយាយម្ដងទៀតបងមិនដែលលឺបរោះចាប់អប់ស្ត្រីហើយស្ត្រីស្រែកឲ្យបរោះខ្មាស់គេនោះទេអ្នកដែលត្រូវខ្មាស់គេគឺជាស្ត្រីណាអូនដឹងឯងមិនដឹងកុំណាបើឃើញតែម្ដងទៀតនោះអូនដល់ឲ្យបាក់ចំោះលេខបានថាអូមិនមែនទេគឺលេខបានដកដង្ហើមទីបើឃើញតែធ្វើឲ្យខ្ទឹមចំោះបងបាក់នោះដល់ពេលរៀបមង្គលការហើយផ្ពាល់របស់អូនច្បាស់ជាកក្រើមមិនខានព្រោះអត់មាននរណាថែទៀតណាក្រឹមអីក្រឹមតាឆាប់លេងអូនភ្លីនេះចន្ទ្រីតើអូនដឹងទេពេលដែលបងបាននៅក្បែរអូនបងមានសេចក្តីសុខជាខ្លាំងតើអូនមានអារម្មណ៍ដូចបងដែរទេមិនថាបរោះឬស្ត្រីទេបើបាននៅក្បែរអ្នកដែលខ្លួនស្រឡាញ់ស្មោះត្រង់យ៉ាងបដោប្រដាច់ជាពិសេសចំពោះអ្នកដែលមានស្នេហាដំបូងដូចជារូបអូនមានភាពកក់ក្តៅហើយក៏ភ័យខ្លាចជាទីបំផុតដែរភ័យខ្លាចយ៉ាងម៉េចបងមិនមែនជាព្រានារីអណាហើយបងក៏មិនដែលប្រព្រឹត្តបទល្មើសទំនៀមទម្លាប់និងប្រពៃណីខ្មែរម្ដងណាដែរបងត្រូវតែរក្សាភាពបរិសុទ្ធរបស់យើងទាំងពីរឲ្យបានរហូតដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍របស់យើងណាដែលអូនកំពុងគិតនេះមិនមែនមានន័យដូចជាបងថានោះទេ
ចាំបាច់វែងឆ្ងាយម្លេះអូនភ័យខ្លាចបាត់របងតាពូចបញ្ចិនរវងមិនងាយស្លាប់ទេអូនវាគ្រាន់តែកំសត់ប៉ុណ្ណឹងឯងណាប្រសិនបើខ្ញុំស្លាប់នៅក្នុងសមរភូមិតើទេវីអណិតខ្ញុំដែរទេអណិតដែរស្លាប់ហើយបានត្រឹមតែអណិតប៉ុណ្្នឹងទេមិនតន់ស្លាប់ផងហេតុអីកថាស្លាប់ពុទ្ធោហើយខ្ញុំមានថាខ្ញុំស្លាប់ឯណាខ្ញុំគ្រាន់តែចង់ដឹងថាទេវីអណិតខ្ញុំឬអន្តតាខ្ញុំឆ្លើយឲ្យអន្តាថាខ្ញុំអណិតហេតុអីបានជាលោកបងសំសួរសំណួរខ្ញុំបែបនេះលោកបងសំចង់ស្លាប់ណាស់ទៅហ៎បាទស្លាប់តើលោកបងអាចដឹងថាលោកបងស្លាប់នៅពេលណាដែរទេស្លាប់ពេលណាមិនសំខាន់ទេដែលសំខាន់នោះគឺខ្ញុំមិនចង់ស្លាប់ដល់មិនបានសារភាពការពិតប្រាប់អ្នកដែលខ្ញុំស្រឡាញ់បំផុតអូតាមពិតលោកបងសនមានសង្សារហើយតើបើមានហេតុអីបានជាលោកបងមិនប្រាប់គេឲ្យត្រង់ត្រង់តែម្ដងទៅចាំបាច់មកធ្វើលិបលោលិបលោដាក់ខ្ញុំទៅវិញរំខានមែនកំពុងតែឡៃម៉ៃហើយនឹងឪផងឧបមាថាទេវីស្រឡាញ់បរិសម្នាក់ហើយបរិរននោះគេធ្វើប្រងើយដាក់ទេវីតើទេវីមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំឯងបើខ្ញុំវិញខ្ញុំនឹងមិនប្រាប់បរិរននោះឲ្យគេដឹងរហូតដល់ថ្ងៃស្លាប់ហេតុអីទៅព្រោះខ្ញុំជាស្រីមិនមែនបរិរនទេមែនហើយខ្ញុំធ្លាប់ឮចាស់ចាស់និយាយថាបើបរិរនចង់ស្រឡាញ់ស្រីម្នាក់ត្រូវចេះធ្វើមុខក្រាស់ដៃរហ័សហើយចិត្តហ៊ានទៀតផងអេហើយចុះលោកបងសំមិនក៏មិនអនុវត្តតាមពាក្យចាស់ថានោះលោកមើលក្រែងមានប្រសិទ្ធភាពពិតមែនទេពិតមែនណាអាចប្រាប់ខ្ញុំផងបានទេថាលោកបងសំស្រឡាញ់ស្រីណាមួយអូខ្ញុំដឹងហើយប្រកាសជារាជិនីប្អូនស្រីលោកបងរដ្ឋានោះហើយមិនមែនទេអញ្ចឹងជានារីទៅវិញទេវីពិតជាចង់ដឹងមែនណាចង់ដឹងណាលោកបងសំបើអញ្ចឹងទេវីអន្តជាមកចាំខ្ញុំប្រាប់បើខ្ញុំប្រាប់ទេវីហើយហាមផ្ដាច់មិនឲ្យប្រាប់អ្នកណាទាំងអស់បើមិនអញ្ចឹងខ្ញុំមិននិយាយប្រាប់ទេខ្ញុំស្បន់ថាមិនប្រាប់ណានាទេល្មមប្រាប់បានហើយនៅបានបានចាប់អោនមកនេះការពិតគឺអូអាយយមិនក៏ដៃធ្ងន់ម្លេះហើយតែបានជាលោកបងថាខ្ញុំហើយថែមទាំងយកដៃអោបខ្ញុំទៀតវាយប៉ុណ្ណឹងស្រាលផងពុទ្ធោអើយចង់បាក់ស្គាមខ្ញុំទៅហើយនៅថាស្រាលទៀតខ្ញុំតែគេងហើយនៅយូរនាំតែក្តៅចិត្តទេអេឈប់សិនទេវីអើយអស់ពីកំភ្លៀងតេតែចំណេញបានមកសើដែរយប់នេះខ្ញុំប្រកាសជាដេកលក់ស្រួលមិនខានមើលទៅក្មេងៗពួកគេដូចជាមានសេចក្តីសុខដល់ហើយមែនទេក៏ចាស់ម៉ងយ៉ាងម៉េចឯងនឹកតូចចិត្តខ្លួនឯងណាស់មែននេះនិយាយតែបដោះជីវិតតស៊ូស្នេហាចំពោះជាតិនិងប្រឈមមុខជាមួយបរទេសយួនឆ្លៀនពៀនដូចជាពួកយើងនេះមានអីដែលថាគួរឲ្យសោកស្ដាយឬខូចចិត្តព្រោះការរស់នៅម្នាក់ឯងនោះមែនហើយនិយាយអញ្ចឹងខ្ញុំមានរឿងចង់សួរមើលឯងឯងយូរណាស់ហើយតែខ្ញុំចេះតែភ្លេចអូសួរពីរឿងអីទៅខ្ញុំចង់សួរថាលោកមើលឯងមិនគិតរកកូនសិស្សម្នាក់គ្រាន់បន្តពូជទេយ៉ាងម៉េចរឿងនេះខ្ញុំបានគិតយូរហើយហើយថែមទាំងឃើញអ្នកដែលអាចស្នងខ្ញុំបានទៀតផងតើលោកអាចប្រាប់ខ្ញុំបានទេតើគេជាអ្នកណាដែរមានអ្នកណាក្រៅពីយុវជនសុជាតិអ្នកងារ001នោះអី
ហើយចុះមកឯវិញតើមានសម្លឹងឃើញហើយនៅឃើញហើយគឺកំឡោះមានសង្ហារត់ដេញសង្សាមាញ់មិញនោះឯងអូលោកសតភ្នាក់ងារ002នោះចំជាភ្នែកមុតក្រនបើភ្នែកលោកក៏មិនអន់ដែរអឺតែប៉ុណ្ណេះដល់យើងស្លាប់ទៅយើងច្បាស់ជាមិនខ្លាចទៅជាខ្មោចអនាថាទីមែនហើយលោកគ្រូលោកគ្រូមិនឃើញខ្ញុំទេមើលមិនឃើញទេតើឯងនៅណាទៅវាអើខ្ញុំនៅពីក្រោយខ្នងលោកគ្រូឯណាខ្ញុំចេះហើយលោកគ្រូខ្ញុំចេះមកបាំងខ្លួនហើយអឺចំណេះវិជ្ជានឹងមុនអគមគិថាដែលគ្រូចេះទាំងប៉ុន្មានគ្រូបានបង្ហាត់ឯងអស់ហើយសិស្សសូមអរគុណលោកគ្រូខ្លាំងណាស់ដែលខិតខំចំណាយពេលវេលានិងកម្លាំងកាយចិត្តបង្ហាត់បង្រៀនសិស្សរហូតដល់ចេះចាំគ្រប់មុខវិជ្ជាទាំងអស់នេះល្អល្អធ្វើបានល្អណាស់ទេពកោសលរួមគ្នានឹងកំឡុងធម្មពុររបស់ឯងគ្រូជឿថាឯងអាចបន្តវិញគ្រូបានហើយគ្រូសប្បាយចិត្តណាស់អូសូមអរគុណលោកគ្រូសូមអរគុណគ្រប់ឡើយបាទទៅសម្រាប់ចុះបាទចាប់ពីថ្ងៃនេះទៅឲ្យមិនចាំបាច់ហាត់ទៀតទេព្រោះឯងចេះអស់ទៅហើយបាទលោកគ្រូសិស្សថ្វាយបង្គំលាសូមលោកគ្រូមានអាយុយឺនយូរមានសុខភាពល្អច្បាំងឈ្នះគ្រប់សមរភូមិអរគុណណាស់ទៅសម្រាប់ចុះលោកគ្រូក៏អញ្ចឹងដែរសូមអញ្ជើញទៅសម្រាប់ទេព្រោះស្អែកនេះមានការប្រជុំហ្នឹងគ្រូដឹងហើយទៅមុនចុះបានជម្រាបលាណ៎ណាអាចាប់វាចុះកុំឲ្យវារួចចាក់ឆ្នាំឲ្យវាស្លាប់ភ្លាមទៅចាក់ឲ្យទៀតយើងចាក់ចាក់ចុះពួកអាកំសាន្តវិញអញលេងចាក់ស្គាមលេងអោះវាស្លាប់ហើយបើវាស្លាប់ហើយមិនកុំឆាប់ផ្សែងនេះឲ្យលឿនទៅតិចពួកវាមកទាត់ទៅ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 ជិះលើកទៅលោកគ្រូកុំភ្លេចស្អែកមានអង្គប្រជុំដឹងហើយហើយចុះលោកមិនតបមកឈប់រហាត់សិស្សឲ្យនៅនោះអាយ៉ាតរលោកមើលគេបន្តិចមើលអេឈប់តាំងពីកាលក៏មិនដឹងអូប្រហែលជាគេប្រញាប់ឈប់ព្រោះដឹងថាថ្ងៃស្អែកមានអង្គប្រជុំហើយមើលទៅហើយខ្ញុំទៅរងមួយទឹកសិនយប់នេះដូចជាអស់កម្លាំងដល់ហើយបងកូនឯងចង់សម្លាប់អញកូនឯងមិនចាំបាច់ធ្វើបាបអញទេចង់សម្លាប់អញក៏សម្លាប់ទៅរឿងសម្លាប់ឯងអញមកតែសម្លាប់ហើយមិនចាំបាច់ទៀមទាទេតែអញចង់ឃើញឯងស្លាប់ដោយវេទនាបំផុតដើម្បីកាប់បន្ថយនៅក្តីអាម៉ាស់ដែលឯងបាននិយាយបរិហាអញក្នុងអង្គប្រជុំពីថ្ងៃមុននោះពួកឯងសំពងវាទៅនៅចាំដល់ណាទៀតហ៎បាទបាទបាទលោកនេះវាស្លាប់បាត់ហើយបើវាស្លាប់ហើយមិនក៏មិនឆាប់យកទឹកទៅជះកណ្ដាលមុខវាឲ្យដឹងខ្លួនឡើងហ៎នឹងអាសំពងវាថែមទៀតបាទតោះយកទឹកមកនេះជះទឹកឲ្យជះដល់ខ្លួនជះទឹកច្បាយគឺដល់ខ្លួនវាអើយហ៎ណែបាយខនបាយកំប៉ុងឯងឯងជួយពួកអញតាមិនទេច្បាយយកអាខ្មៅចោលមកសៀនអាឈាមថោកអាក៏ធ្វើវង្វេងបឹងអាក្បត់ជាតិបើឯងក្រំបើណាមិនក៏មិនស្រេចចំណងដៃឯងភ្លាមទៅ
ហើយយើងប្រគួតគ្នាមួយទល់នឹងមួយឲ្យវាដឹងសោះខ្មៅតែម្ដងបើឯងចិត្តសឿងឯងមិនត្រូវសម្លាប់មនុស្សដែលជាប់ចំណងដៃចឹងទេអាកំរក់អឺអឺឯងស្ទៀលអញថាអាចោលមកសិអាឈាមឆោកទៀតអាក៏ធ្វើវង្វេងបឹងអាក្បត់ជាតិហ៎ហ៎ហើយហៀងដៀលយ៉ាងផងហ៎មើលដល់មានឈ្មោះអីទៀតដែលឯងមិនទាន់ដាក់ឲ្យអញនោះបើមានដាក់ឲ្យអស់តែម្ដងមកពុទ្ធើយមិនទាន់អស់ទេនៅមានទៀតអាក្បាលយូនខ្លួនខ្មែរលោកអត់ដងកតិខ្លួនឯងអញនឹងដាក់បណ្ដាសាដល់ឯងសូមកុំឲ្យឯងបានកើតទៅជាមនុស្សគ្រប់គ្រប់ជាតិទៀតសូមឲ្យគេឈ្មោះអាក្រក់របស់ឯងនៅដិតជាប់ខ្លួនស្អុយក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរជារៀងរហូតនឹងគ្រប់ចំនួនតទៅរីឯសំណុយរបស់ឯងនៅពេលនេះក៏សូមឲ្យខ្លាចទៅជាសំណុលទូរយុះព្រោះតែការប្រព្រឹត្តនិងគំនិតអកតេមនុស្សធម៌លោកក្បាលឲ្យសត្រូវសួរពូជយួនបង្ខំឲ្យខ្មែរក្រំរាប់លានអ្នករងទុក្ខក្លោបសាដោយសារតែរូបឯងម្នាក់អញសោកស្ដាយណាស់ដែលលោកម្ចាស់ខំស្រឡាញ់និងលើកស្ទួយឯងហើយជឿសម្ដីឯងតែឯងបែរជាសងគុណលោកម្ចាស់ដោយវិធីចិត្តក៏ខ្វក់ក្បត់ចិត្តបែបនេះទៅវិញហ៎អាចវាយកុយនឹងឯងដែលថាស្រឡាញ់អញលើកស្ទួយអញនោះហ៎តាមពិតវាមិនដែលຕົកចិត្តអញឬធ្វើតាមអញម្ដងណាទេវាមិនដែលសម្លឹងអញក្នុងក្រសែភ្នែកល្អម្ដងណាឡើយអញរកវិធីសម្លាប់វាឲ្យទាល់តែបានដល់ពេលនោះអញនឹងខ្លាយទៅជាចវាយខេតក្នុងខេតព្រះតាពាំងទាំងមូលអញធ្វើបាបវាអស់ចិត្តហើយអើយពូឯងសំពងវាឲ្យទន់ឆ្អឹងហើយអូខ្មោចវាយកតែចោលក្រោមដើមស្លែងខាងកើតវត្តទៅហើយពូឯងធ្វើកាយប្រុងប្រយ័ត្នបន្តិចកុំឲ្យនរណាឃើញឲ្យសោះអញទៅហើយកុំឲ្យគេសង្ស័យណាឮទេគ្រប់គ្នាមកជុំអស់ហើយចុះហេតុអីបានជាមិនឃើញលោកមានជាការម៉ងតាមធម្មតាពេលប្រជុំម្ដងគាត់មិនដែលអញ្ជើញមកយឺទេលោកមានជាការមើលឯងអូនណាទៅតាមគាត់លោមើលក្រែងលោកគាត់មិនស្រួលខ្លួនទីដាស់បាទទៀនលោកសនឆាប់ទៅតាមលោកបន្តមកមើលបាទទៀនចម្លែកមែនដូចជាមិនឃើញគាត់តាំងពីព្រឹកព្រហិមឡើយមិនកើតទេខ្ញុំទៅមើលដល់ខ្លួនឯងវិញលោកគ្រូលោកគ្រូនេះមិនឃើញលោកបន្តមកទេអើខ្ញុំបានទៅជិះអត់ឃើញលោកមកសម្រាប់នៅទីនេះតាំងពីយប់វិញម្លេះថាម៉េចអត់ឃើញលោកមកសម្រាប់នៅទីនេះតាំងពីយប់ម្លេះបាទអាយ៉ាលោកគ្រូលោកគ្រូលោកគ្រូនៅណាលោកគ្រូលោកគ្រូអឺណែសនមិនឃើញគ្រូអាយទេអោះអត់ឃើញទេលោកគ្រូឮសូរទៅហ៊ានប្រាប់ថាគាត់អត់បានមកសម្រាប់នៅទីនេះតាំងពីយប់វិញម្លេះអាយ៉ាហេតុអីក្រៃឯងនៅហាត់រៀនជាមួយនឹងគាត់តាំងពីយប់មិញម្លេះប៉ុន្តែពួកយើងបែកគ្នាតាំងពីពាក់កណ្ដាលអាត្រេតឯនោះទៀតអឺតើអ្នកណាទៅមុនអ្នកណាទៅក្រោយហ៎គឺខ្ញុំលាគាត់ទៅមុនតើឯងមានលាគាត់និយាយថាចង់ទៅណាទីអោះខ្ញុំគ្រាន់តែលាគាត់និយាយថាយប់នេះគាត់ដូចជាអស់កម្លាំងគាត់ចង់ទៅសម្រាកដើម្បីយកកម្លាំងទៅប្រជុំស្អែកអូបើអញ្ចឹងវិវោហើយវិវោអីដែរលោកមិនតបតើលោកគ្រូខ្ញុំគាត់មានរឿងអីហ៎លោកគ្រូលោកគ្រូណៃណាលោកគ្រូមានលឺខ្ញុំហៅទេលោកគ្រូលោកម៉ងអើយ
ខ្ញុំមើលឯងណាឮខ្ញុំហៅទេលោកមេតាមលោកមេតាមចេញមកណាអូយ៉ាមិនទៅហើយឃើញទេហ៎អូមិនឃើញទេលោកមេតាមមើលស្នាមអីនេះដូចជាស្នាមអាយ៉ាវីវអីមានគេចាប់ខ្លួនលោកម៉ងយូរទៅធ្វើបាបហើយអូចាប់ខ្លួនលោកគ្រូខ្ញុំឆាប់តបដល់ទៅតាមស្នាមជើងនេះភ្លាមលោកគ្រូលោកគ្រូលោកគ្រូគាត់ពិតជាមិនអីទេអាយ៉ាបាត់ដាត់ទៅហើយនេះឯងឆាប់ទៅមើលនៅក្នុងខ្ទមស្លឹកនោះទៅមើលនេះហើយប្រយ័ត្នផងណាលោកមិនតបលោកមិនតបឃើញស្នាមឈាមតែមិនឃើញមនុស្សទេអាយ៉ាប្រកាសជាពួកយួននោះវាវាយធ្វើបាបហើយសម្លាប់គាត់ដោយប្រើដបងនេះនេះឆាប់តាមដានស្នាមឈាមនេះភ្លាមទៅក្រៃលោកបានឃើញណាទៅទៅឆាប់ឡើងបាទបាទលោកមិនតបខ្ញុំទៅហើយលោកម៉ងលោកម៉ងហេតុអីបានជាលោកស្លាប់ចោលខ្ញុំលោកគ្រូលោកគ្រូលោកគ្រូស្លាប់ចោលខ្ញុំហើយលោកគ្រូលោកគ្រូតើអ្នកដាល់ជាអ្នកសម្លាប់លោកគ្រូខ្ញុំអើយលោកគ្រូលោកគ្រូឆាប់ប្រាប់ខ្ញុំមកខ្ញុំនឹងទៅសម្លាប់វាដើម្បីសងសឹកជូនលោកគ្រូលោកគ្រូនេះឯឆប់មិនគាត់យកទៅក្នុងជំរំទៅទុកឲ្យយើងទៅសម្លាប់វាគ្មានអ្នកណាកើពីអាក្បាល់យួនខ្លួនខ្មៃនឹងទេអាប់ជួយគុំឯឆប់ចេញព្រាមមកអីអីសម្លាប់ឯចោលងាប់ទៅអាមនុស្សកម្រក់ឯងអន់ជើងសត្វដេរិឆានទៅទៀតអាយយ៉ោយលោកមិនចាស់ជួយខ្ញុំបោះខ្ញុំអត់ដឹងអីទេទៀតលោកមិនឯងមានរឿងអីនិយាយគ្នាសិនលោកទាំងអស់គ្នាមិនក៏មិនជួយខាត់លោកមើលឯងផងទៅអឺលោកគ្រូលោកគ្រូទៅលោកមិនទៅគ្រូខ្ញុំបានលើកខ្ញុំលើកខ្ញុំកុំអីតែមានអីហ្នឹងសម្លាប់អាជុតក៏បោះជីចោលអីលោកមិនទៅគឺជាគិតក៏សម្លាប់លោកបិទមកលើកខ្ញុំទៅប៉ណ្ណាបានសម្លាប់ចោលអីលើកបិទមកទៅគេសម្លាប់អូលោកគ្រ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 ូលោកមិនទៅមកលោកគ្រូលោកមិនទៅមកស្លាប់ហើយខ្ញុំមិនបានសម្លាប់លោកមេតបម៉ងទេឲ្យខ្ញុំសបត់ក៏សបត់ដែរអូលោកមេតបម៉ងចាប់ប្រាប់ពួកគេភ្លាមទៅថាខ្ញុំពិតជាមិនបានសម្លាប់លោកទេលោកតាម៉ងតើអ្នកណាសម្លាប់លោកចាប់ប្រាប់ខ្ញុំមកខ្ញុំនឹងទៅសម្លាប់វាដើម្បីកុំឲ្យពួកគេបង្ខូចឈ្មោះខ្ញុំខ្ញុំធ្លាប់កាន់លោកមែនតែខ្ញុំក៏មានចេតនាដល់សម្លាប់លោកទេពុទ្ធអើយមើលចុះជាប់ខ្លួនប្រាណមើលស្ទើរតែមិនស្គាល់ទៅហើយអញមានមុខមកសម្ដែងល្ខោនចំពោះអ្នកដែលអញសម្លាប់ទៀតបើអញដឹងថាអញសម្លាប់គ្រូអញមែនអញនឹងចិញ្ចាំឯងឲ្យមុតដូចជាសាច់ជ្រូកអញ្ចឹងលោកគ្រូលោកគ្រូអ្នកទាំងអស់គ្នាឆាប់យកសពលោកមេតតទៅរៀបចំឲ្យបានត្រឹមត្រូវតាមទំនៀមទម្លាប់ជាតិផងណាលោកគ្រូលោកមេតតឆាប់ឡើងលោកមេតតលោកគ្រូសូមឲ្យវិញ្ញាណខណ្ឌលោកមេតបបានទៅកាន់សុគតិភពផងចុះសូមឲ្យវិញ្ញាណខណ្ឌរបស់លោកមេតបម៉ងបានទៅកាន់សុគតិភពចុះសំឯងកាត់ចិត្តខ្លះទៅណាទោះជាយ៉ាងណាក៏គាត់មិនអាចរស់វិញបានដែរតែឆាប់តកោសក់បុះមុខភ្លៀងដើម្បីសងគុណគ្រូឯងទៅ
លោកបងសំទទួលទានអីបន្តិចសិនតើខ្ញុំមិនឃើញលោកបងពិសាយបន្តិចសោះប្រហែលថ្ងៃហើយបើលោកបងយ៉ាងម៉េចយ៉ាងម៉េចទៅតើបាននរណាសងសឹកជូនគាត់ខ្ញុំលេបបាយមិនចូលទេខ្ញុំប្រកាសជាមិនធ្វើឲ្យលោកគ្រូខ្ញុំអស់សង្ឃឹមឡើយសុខជាតិឈប់ឲ្យគេមកកោសក់ខ្ញុំទៅបានអនិតលោកបងសំដល់ហើយលោកបងរដ្ឋាគ្រាន់តែអត់បាយប្រហែលថ្ងៃសោះមើលមុខគាត់ឡើងជើងអស់ទៅហើយខ្ញុំលើកបងសុជាតិថាសពលោកមិនតបមកបូជាថ្ងៃនេះឯងណែលោកបងរដ្ឋាលោកបងនៅទីនេះស្រាប់លោកបងប្រកាសជាដឹងរឿងរ៉ាវដែលកើតឡើងខ្លាំងខ្លាំងមិនខានបងអាចនិយាយឲ្យពួកខ្ញុំស្ដាប់ផងបានទេបងពិតជាមិនដឹងមែនឃើញតែសនអង្គុយអោបសពលោកមិនតបមកតែត្រូវគេវាយស្លាប់ខ្លួនប្រាណនឹងមុខគាត់ហើយឡើងពោមើលមិនស្គាល់ហើយឃើញលោកមិនតបមើលឯងវាយលោកបញ្ជួយគុំហើយស្រែកថាគឺឯងជាអ្នកសម្លាប់មិនតបមកចុះលោកម្ចាស់គុយគាត់មាននិយាយថាម៉េចទេលោកមាននិយាយថាម៉េចថាឲ្យយកសពលោកមីតបម៉ងទៅរៀបចំធ្វើបុណ្យឲ្យបានត្រឹមត្រូវតាមទំនៀមទម្លាប់ប្រពៃណីតែប៉ុណ្្នឹងឯងក្រៅពីនោះលោកមិនបានមានប្រសាសន៍អីទាំងអស់ឃើញតែគាត់នៅស្ងៀមរហូតមកទល់ថ្ងៃនេះសូមលោកមិនឯងជួយគាត់សង្កត់ក្នុងចិត្តផងចុះបើខ្ញុំមិនស្លាប់នៅក្នុងសមរភូមិថ្ងៃណាមួយខ្ញុំក៏ត្រូវស្លាប់ដោយបាត់ដៃប្រឡាក់ឈាមរបស់ពុជួយគុំម្នាក់នេះជាមិនខានលោកមិតបមកអហោសកម្មឲ្យខ្ញុំផងខ្ញុំគឺជាមនុស្សចលមកសៀតបានដឹងមុខសត្រូវហើយតែមិនអាចសងសឹកជួសសម្លាច់បានហេតុអីហេតុអីបន្ទាប់ពីធ្វើបុណ្យបូជាសពរួចខ្ញុំនឹងចាក់ចេញពីទីនេះដល់សោកព្រៃសម្លាប់សត្រូវតែម្នាក់ឯងសូមសម្លាញ់តាមថែរសាលោកម្ចាស់ហើយនឹងកងតបជាតិជំនួសខ្ញុំផងខ្ញុំមិនអាចទ្រាំនៅមើលមុខសត្រូវដែលសម្លាប់សម្លាញ់បានទៀតទេអហោសកម្មមកខ្ញុំផងលោកមេតមខ្ញុំនឹងតាមដានរឿងហេតុកម្មលើរូបលោកដោយខ្លួនឯងប្រឹងជ្រៀតជួយញាតិ
ចាចិត្តស្ដាយអើយសែនស្ដាយព្រលឹងឃ្លាតឆ្ងាយរូបកាយមានជីវិតលោកស្ដាំស្លេស្លាយហៅមហាស្លាប់មិនអង់ចិត្តបាត់ភ្នែកមិនចិត្តឡើយចំរៀងច្រៀងលាចំក្រោយម៉ែគ្នាសូមលាលារហូតហើយទៅកាន់សុគតិភពលោកអើយបានស្មើកុំភ្លេចមាត្រាជួយយើងខ្ញុំបងលោកម្ចាស់លោកម្ចាស់លោកម្ចាស់លោកមិនតបមិនឯងទៅបាត់ហើយទៀនអោះទៅណាបាទមិននឹងទេទៀនហើយនេះគឺជាសម្បត្តិដែលគាត់សរសេរហើយបិទជាប់នឹងជញ្ជាំងក្បែរគ្រែរបស់គាត់ខ្ញុំមិនឯងសុំទៅច្បាំងជាមួយសត្រូវយួនតែម្នាក់ឯងលោកសុជាតឃើញសម្បត្តិនេះតាំងពីកាលអោះគឺមុននេះបន្តិចនឹងឯងលោកម្ចាស់ពីព្រោះខ្ញុំគិតថានឹងទៅបបួលគាត់ទៅលំហែកាយក្រែងអាចកាត់បន្ថយការមូមងស្មុកស្មាញពីក្នុងអារម្មណ៍បានខ្លះក៏ស្រាប់តែឃើញសម្បត្តិមួយសន្លឹកតូចនេះតែខ្ញុំខំដាររកគាត់គ្រប់ទិសទីទាំងអស់នៅតែរកមិនឃើញសោះទើបបានជាខ្ញុំបានយកសម្បត្តិនេះមកជូនលោកម្ចាស់ទៀងហើយតែមួយប្រពេចភ្នែកសោះខ្ញុំត្រូវបាត់អស់សហការីចំណិតដល់ទៅពីររូបលោកម្ចាស់តើលោកម្ចាស់អនុញ្ញាតឲ្យទៅហ៊ានទៅតាមរកគាត់ហើយអញ្ជើញគាត់ត្រឡប់មកវិញដែរទេទៀងអត់ប្រយោជន៍ទេខ្ញុំស្គាល់ពីចរិតគាត់ច្បាស់ណាស់បើគាត់សម្រេចចិត្តថាទៅហើយដាច់ខាតគាត់មិនវល់ក្រោយទេខ្ញុំចង់នៅម្នាក់ឯងសូមអញ្ជើញលោកទៅធ្វើកិច្ចការជំនួសលោកមេតបម៉ឺនឯងហើយប្រាប់លោកសនឲ្យជំនួសការងារលោកមេតបម៉ងផងធ្វើម៉េចកុំឲ្យពលទាហានជ្រួលច្បល់អញ្ជើញទៅចុះបាទទៀនទទួលបញ្ជាអេសុជាតិមានរកឃើញលោកមិនតបមើលអាយទេគាត់ទៅចង់ពួកយើងហើយខ្ញុំមិនយល់សោះថាហេតុអីបានជាគាត់បាច់ចិត្តទៅចង់ពួកយើងនៅក្នុងគ្រាដែលយើងកំពុងតែត្រូវការគាត់បែបនេះគាត់ប្រកាសជាមានមូលហេតុរបស់គាត់ហើយសុជាតិខ្ញុំមិនខ្វល់ថាគាត់មានមូលហេតុស្អីទាំងអស់ចំណុចដែលខ្ញុំមិនអស់ចិត្តនោះគឺខ្ញុំជាសិស្សផ្ទាល់របស់គាត់តែម្នាក់គត់ហេតុអីបានជាគាត់ទៅមិនប្រាប់ខ្ញុំអាម៉ាត់សោះបែបនេះហេតុអីបានជាគាត់បាច់ចិត្តបោះជំហានចេញទាំងគ្មានលាខ្ញុំមកម៉ាត់សោះអញ្ចឹងហើយសំបីតែលោកម្ចាស់ក៏គាត់មិនប្រាប់ផងតម្រាំតែមនុស្សតូចតាចដូចជាពួកយើងណាយចុះយើងនាំគ្នារួមកម្លាំងជួយលោកម្ចាស់កម្ចាត់សត្រូវវិញប្រសើរជាងហឹម
ឥឡូវនេះកម្រងការយើងចិត្តបានសម្រេចហើយលោកមេតបអាកញ្ចាស់ម៉ងវាងាប់អាមើលឯងក៏រត់បាត់គ្មានដំណឹងនៅក្នុងជំរំសល់តែអាចកអាចែមក្មេងៗប្រមាណអ្នកប៉ុណ្្នឹងឯងដែលនៅក្បែរលោកចវៃគួយនោះក្រៅពីនឹងអាមណោរស់នាំភេតការពីនៅព្រំប្រទល់ដែនបាត់តាហើយឯអទេសាសោមវៀននាំតបទៅប្រចាំការនៅស្រុកបន្ទាយក្រអស់តាហើយទៀតបន្តិចទៀតយើងនឹងសម្លាប់ពួកវាឲ្យអស់កុំឲ្យសល់ម្នាក់ទេហ៊ានបាត់បាត់ទៀតពួកឯងទៅប្រាប់លោកមេកងឲ្យត្រៀមតបទៅវិញបន្ទាយខ្មែរនៅស្រុកបន្ទាយក្រក្នុងយុគនេះព្រៀមជាបន្តបាត់ទៀតទទួលបញ្ជាលោកម្ចាស់លោកម្ចាស់អើកងតបជាប្រចាំស្រុកបន្ទាយក្របាក់តបហើយទៀតឆាប់ទៅជួយលោកមេតបទេសាសោមផងពួកវាចាប់គាត់បានហើយលោកសុជាតិលោកសនបញ្ញាប់លើកតបទៅជួយលោកទេសាសោមជាមិនតន់ទទួលបញ្ជាសនជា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 ជិបសិនតាមមកទីយចុះមកសោះហេតុអីបានជាស្ងាត់ឈឹងចឹងមិនចុះពួកទាហានយើងស្លាប់កោះជើងលើគ្នាតែម្ដងហើយចុះបរិញមិនបានជាមិនឃើញគេតរុកពួកយើងតិចលោះត្រូវពួកអាយុនចាប់យកទៅជាមួយលោកមិនតបភាសាសំទេដឹងហ៎សោះមិនមែនទេដឹងឆាប់នាំគ្នាជួយកកាយខ្មោចរកវាទៅបរិយបរិយបរិយតើឯងនៅណាបរិយពួកយើងមកជួយឯងហើយបរិយបងគឺសនណាបរិយបរិយបងគឺសជាតិបងមកជួយប្អូនហើយបរិយឯនេះណាឯនេះឆ្លៃមកបើសិនជាឯនៅទីនេះមែនឆាប់ឆ្លៃមកបរិយបរិយឯលើពួកបងហើយទេបរិយលោកបងសនលោកបងសជាតិអូបងបរិយណែដូចជាលីសួរសម្លេងមនុស្សហើយឈ្មោះលឹកមិនតបណាមិនតោះអ្នកទាំងអស់គ្នានៅស្ងៀមហើយជួយស្ដាប់ផងអត់តែជួយស្ដាប់បរិយបរិយបងជាបងសនណាបងមករកប្អូនហើយតើប្អូនឯណាណែមិនបានជានាំគ្នាឈោះថ្មឹងដូចជារូបចម្លាក់អញ្ចឹងហាមិនក៏មិនឆាប់រុករើរស់ឲ្យសាប់ទៅអូអណែលោកបងសនបរិយលោកបងសនជួយប្អូនផងបរិយណែពួកឯងឆាប់មកកកាយនឹងម្ដុំនេះមើលឆាប់ឡើងបានបាទលោកបងសនលោកបងសុជាតិលឺសំឡេងដូចជានឹងម្ដុំនេះណែចាប់ជួយគ្នាលើឡើងចាប់ឡើងចាប់ឡើងមកជួយគ្នាមកមកលឿនឡើងបងសុជាតិលោកបងសុជាតិជួយប្អូនផងអញ្ញាឃើញហើយបរិយឃើញហើយអំបរិយឯងយ៉ាងម៉េចហើយចាប់ជួយលឿនគ្នាចាប់ជួយលឿនបាត់បាត់បាត់ផងលឿនជួយលឿនឯងចាប់ឡើងមកជួយគ្នាលឿនឡើងបរិយមកប្រយ័ត្នតិចណាបរិយមកបរិយនេះអូនត្រូវកត់ត្រាខ្លះហ៎លឿនណាចាប់មកចាប់មកចាប់យកកសែងចំមួយរបស់ឲ្យបរិយព្រមទៅលឿនឡើងលឿនឈាមហូរខ្លាំងណាចាប់ឡើងអូនស្លេកទឹកបរិយអូនយ៉ាងម៉េចទៅហើយហ៎អូនទៅយកទឹកមកសុំទឹកបន្តិចមកអាយ៉ាណែណែណែកុំអីឈាមកំពុងតែហូរច្រើនណាស់ហើយផឹកទឹកមិនទាន់បានទេនេះត្រាំតិចទៅសុជាតិហ៎យើងគិតធ្វើយ៉ាងម៉េចទៅហ៎ពួកយើងឆាប់នាំគ្នារករទេះមួយសិនមករួចហើយយកវាទៅឲ្យលោកគ្រូប៉ែតខ្មែរបរាណផ្សំថ្នាំព្យាបាលឲ្យណាឲ្យលឿនចាប់ទៅទៅបាត់ទៀតបាត់ទៀតទៅយើងលឿនឲ្យលឿនមកមកយើងឲ្យលឿនមិនបាច់ទេបងខ្ញុំមិនខ្លួនហើយថាខ្ញុំមិនរស់ទេបរិយបរិយយ៉ាងម៉េចហើយបរិយខ្ញុំស្មានថាខ្ញុំខ្លាចទៅជាខ្មោចអនាថាទៅហើយហើយលើបរិយខ្ញុំសប្បាយចិត្តណាស់បរិយតែបានជួបលោកបងទាំងពីរ
ពួកយើងទាំងអស់គ្នាសុខសប្បាយជាទេគ្រប់គ្រប់គ្នាសុខសប្បាយទេប្អូនត្រូវតែតាំងស្មារតីឡើងប្អូនមិនអីទេណាត្រូវឲ្យនិយាយច្រើនពេកប្រេះកុំនិយាយច្រើនលោកបងទាំងពីរកុំភ្លេចនំដំណឹងនេះទៅប្រាប់ម៉ែឪខ្ញុំហើយនឹងលោកតាលោកយាយព្រមទាំងប្អូនបើដិនផងតាខ្ញុំលាអ្នកទាំងអស់គ្នាហើយបងអីឯងទ្របតិចទៅខ្ញុំសោកស្ដាប់ណាស់បងតែមិនបាននៅជួយកិច្ចការជាតិជាមួយនឹងពួកបងអូបងតែហើយខ្ញុំក៏មិនបាននៅចូលរួមពិធីមង្គលការបងបងដែរបងកុំនិយាយអញ្ចឹងអីបងបរិយបរិយត្រង់ទៅទៅណាចុះបងឲ្យសោះណាត្រង់តិចទៅណាបងមិនឲ្យបងទៅណាឆ្ងាយពីបងទៀតទេបរិយត្រង់តិចទៅមិនគួរឲ្យបងមកឆ្ងាយបែបនេះសោះបរិយឲ្យត្រង់តិចទៅណាបងផងណាបរិយលោកបងអត់ខអីទេបរិយលោកបងគួរឲ្យគោរពស្រឡាញ់ណាបងជាអ្នកស្ម័គ្រចិត្តតាមលោកមេតបទេសាសាដោយខ្លួនឯងបងទេដែលមិនបានការជួយលោកមេតបទេសាសាមិនបានបណ្ដោយឲ្យពួកយួនចាប់ខ្លួនលោកបានពេលនេះមិននឹងជាពួកវាធ្វើទីរនកម្មទៅលើរូបលោកយ៉ាងណាទេពួកលោកបងទៅរកវិធីជួយរំដោះលោកយកមកវិញឲ្យបានមុនពេលដែលពួកយួនសម្លាប់លោកក៏បងនឹងទៅរកលោកមេតបទេសាសាមឲ្យឃើញបរិយបរិយបរិយសុជាតិបរិយវាទៀតតែខ្យល់ហើយអូបងបរិយបរិយបងបរិយបរិយហេតុអីបានជាប្អូនឲ្យចិត្តទៅចោលបងអញ្ចឹងមិនទេហេតុអីមិនទាន់ស្លាប់ទេបរិយមិនពិតទេបរិយហេតុអីក៏ប្អូនទៅចោលបងមិនទាន់ស្លាប់ទេបរិយបរិយបរិយឯងសម្រាប់រាប់សិតបានទេប្រាប់ថាមានការសំខាន់ត្រូវពីគ្រូគ្នាណាឮទេឯងរាប់ផ្ដាំងប់ឯងខ្លាចគ្មានពេលបានរាប់ទៅថ្ងៃក្រោយទៀតឬយ៉ាងម៉េចបានជាប្រាប់ថាឲ្យឈប់ហើយមិនព្រមឈប់ហ៎បរិយបរិយលើមិនតបប្រទេសរកបានអើយមកពួកយើងជួយលើកសោះបងបរិយដាក់លើរទេះឲ្យបានស្រួលបួសសិនទៅបាទអាមកជួយលើកខ្ញុំឲ្យជើងទៅអបប្រយ័ត្នតិចប្រយ័ត្នយ៉ាងតិចបបមកបងបរិយបរិយលោកឯងឈ្មោះទេសាសៅមែនទេកុំបារម្ភអីពួកយើងមិនសម្លាប់លោកទេឲ្យតែលោកយល់ព្រមចុះចូលរួមសហការជាមួយនឹងពួកយើងពួកយើងនឹងដោះលែងឲ្យលោកមានសេរីភាពហើយប្រគល់មុខតំណែងយ៉ាងកប់ចិត្តជូនលោកទៀតតើយើងចាំបាច់ទៅឆ្លោះគ្នាកັບសម្លាប់គ្នាធ្វើអីបងប្អូនខ្មែរកំពុងតែមានគ្នាតិចស្រាប់ផងណាបើលោកមានគំនិតចង់ច្បាំងបន្តទៀតតើបានប្រយោជន៍អីទៅហ៎បានត្រឹមតែងាប់ផុតពូជតែប៉ុណ្ណឹងឯងយកល្អលោកគួរតែប្រាប់ខ្ញុំថាថ្ងៃនេះលោកមិនតបមើលឯងតែលាក់ខ្លួនពួនអាត្មានៅត្រង់ណាខ្ញុំចង់ចាត់គេទៅអញ្ជើញគាត់មកចូលរួមសហការជាមួយពួកខ្ញុំដើម្បីកម្ចាត់អាចវ័យគួយចោលកុំសង្ឃឹមអញមិនដឹងថាលោកមិនតបមើលឯងនៅទីណាទេទោះបីជាអញដឹងក៏អញមិនព្រមប្រាប់ឯងដែរពូឯងមិនចាំបាច់ប្រើល្បិចឥតប្រយោជន៍ទេបើពូឯងចង់កាប់ចិញ្ច្រាំតាមចិត្តទៅចុះកុំសួរវែងឆ្ងាយនាំតែខាតពេលឥតប្រយោជន៍ទោះជាយ៉ាងណាអញមិនព្រមប្រាប់ឯងជាដាច់ខាតល្អក្រាន់បើហើយលោកទេសាសោកខ្ញុំប្រាប់លោកថាក
ខ្ញុំមិនចង់សម្លាប់លោកទេអញក៏ប្រាប់លោកឯងហើយថាអញនឹងមិនឆ្លើយអ្វីទាំងអស់ហើយអញក៏មិនចង់បានមុខតំណែងនិងសក្ដិយសអ្វីទាំងអស់ពីពួកឯងដែរធေါ်តាចាក់មិនព្រមចង់បានធေါ်ក្តៅតើពួកឯងដាក់វាចាស់ដែងទៅទៅបាត់ទៀតដាក់ទៅហេដាក់អីហេដាក់ទៅដាក់ទៅមកទាំងជាមួយមកជាប់យើងផងណាចង្រៃចោចង្រៃដល់គាត់ទៅវិញតែកាប់តាមម្លឹងហើយមកលឺសេះអបាត់ទៀតមករឹងមែនលោកមិនទប់សាច់វាស្វិតតែទៀតកាប់ចាក់យ៉ាងណាក៏មិនរលត់ស្បែកវាផងទៅក៏អញសាកម្ដងមើលហុចដើមមកនេះបាត់អាយ៉ាបាក់ដើមបាត់ដើមអញមិនជឿទេហើយដើមផ្សេងមកទៀតមកបាត់នេះលោកចាស់អូបាក់ដើមទៀតហើយពួកឯងតែតាមបញ្ជួយគង់មកបាត់ទៀតលោកមេតបមានការអីទៀតណែតើវានេះចេះស្អីមិនបានជាកັບសាច់វាមិនមុតសោះអញ្ចឹងអោលោកមេតបសម្លាប់វាដោយដាលំពេងឥតប្រយោជន៍ទេទៀតបើចង់សម្លាប់វាទាល់តែយកឈើស្រួយដោតចូលរន្ធគូតវាទៅវាស្លាប់ទៀតតាហ៊ានឆាប់ទៅសម្រួចឈើវិញមកដើមមកហើយចាប់ជើងវាហែកភ្លាមដោតឈើស្រួយតាមរន្ធគូតរបស់វាតែមើលចាំមើលវាក្រំបើដល់ណាទៀតអាបជួយគង់អាក្បត់ចិត្តអាឈាមថោកអាសត្វដេរិឆានរាខ្មែរនឹងមិនអត់អោនឲ្យឯងជាដាច់ខាតថ្ងៃណាមួយឯងនឹងស្លាប់ដោយសារការប្រព្រឹត្តរបស់ឯងជាមិនខានឯងចាំមើលចុះសូមបីទៅលោកម្ចាស់ខំស្រឡាញ់ហើយលើកតម្កើងឯងដល់ម្លឹងឯងនៅតែហ៊ានក្បត់ចិត្តលោកទៀតអញដឹងហើយគឺឯងរួមកំណត់គ្នាជាមួយនឹងពួកយួនទៅសម្លាប់លោកមេតបម៉ង់គឺឯងអាក្រពើវងវែងបឹងអាខ្មៅវងវែងជាតិឆាប់យកឈើស្រួយមកទុកឲ្យខ្ញុំសម្លាប់វាដល់ផ្ទាល់ដៃចាំមើលវាអាចព្រុសដល់ណាទៀតចាប់ជើងវាហាយឲ្យធំហើយដំឈើបញ្ចូលភ្លាមទៅម៉ាក់ពេកយកឈើដាក់បញ្ចូលឯងនឹងតាមចងពីពួកឯងគ្រប់ទៀតអស់វាដាច់ខ្យល់ស្លាប់ហើយទៀតណែពួកឯងអស់ខ្មោចវាយកតែភ្ជួរនឹងដើមជ្រៃក្រឹមក្រោយបន្ទាយឲ្យសัตว์ក្រងស៊ីទៅបាទបាទទៀតមកហើយអូបងលោកកុងលោកធ្វើបានល្អណាស់ខ្ញុំសុំកោតសរសើរលោកទៅវិញពួកយើងបាទទៀតអូ